ិស័យដែលផ្ដល់ឲ្យយើងជួបគ្នាបងនឹងពុំមានគឺជាសង្សារអនុសាវរីយ៍លំពុកទងអ្នកតាចងក្រងជាស្នេហាភក្ដីព្រមលិខិតគំរិតឲ្យយើងទឹកភ្នែកខន់ចែកបងហើយនឹងស្រីគូតែគ្រួសារបងជាអ្នកក្រក្រៃទើបម្ដាយថ្លៃបងខំអូនកាមានសាយគំរិតឲ្យយើងជួបគ្នាហេតុអ្វីវិញច្រើនជំរាបសួរដល់វត្តមានពុកម៉ែបងប្អូនក៏ដូចជាមិត្តយុវវ័យទាំងអស់ដែលកំពុងតែទស្សនានៅទីនេះផ្ទាល់
ក៏ដូចជានៅតាមគេហដ្ឋានទាំងអស់គ្នាបាទនៅចាំណោះបាទនិស័យស្នេហ៍ព្រមលិខិតបាទគេថារៀងកំសត់បន្តិចបាទរៀងកំសត់បន្តិចបាទអញ្ចឹងរីករាយជាមួយនឹងបទថ្មីខ្ញុំមួយបទទៀតបាទគ្មានន័យសង្កេតថាពុកម៉ែបងប្អូនទាំងអស់គ្នានៅចាំអរគុណ